ប្រេម៉ាគឺជាតារាចម្រៀងមួយរូបចាដែលយើងឃើញគាត់មានសម្រស់ស្អាតស្អាតមានសមត្ថភាពក៏ប៉ុន្តែនៅក្នុងនោះបងប្អូនអត់ធ្លាប់បានដឹងពីជីវិតឯកជនរបស់គាត់ទេចាគាត់ជាក្មេងម្នាក់ដែលខំប្រឹងធ្វើការច្រៀងប្រឡូកក្នុងវិស័យសិល្បៈកំឡុងពេលដែលគាត់ទើបតែរៀនថ្នាក់ទី12ពិតជាពិបាកសម្រាប់អូនប៉ុន្តែអូនមានគោលការណ៍មួយគឺជីវិតជាការតស៊ូឈឺខ្ញុំមានគីសនឹងកអ្នកស្នាមនេះខ្លួនឯងធ្លាប់មានគីសនឹងកខ្ញុំវះហ៎បងជាអត់ការដូចជាទៅលេបទឹកមកទៅអ៊ូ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 ហើយសែក៏អត់ចាញ់ហើយអត់ចាញ់នេះគេថាបើអត់ជោគជ័យគឺជាអត់ការនិយាយអត់ការអូខ្ញុំឡើង down មែនតើហ្នឹងចង់ depress ហ៎បងអញ្ចឹងហើយដល់ពេលវះហើយនិយាយអត់ការមែនមើលលើបើសិនជាគាត់អាចនៅខ្ញុំចឹងស្រឡាញ់គាត់នេះគឺជាពាក្យសម្ដីពិតពីប្អូនស្រីម្នាក់ដែលគាត់មានរឿងឈឺចាប់ស្នេហាស្រឡាញ់ប៉ះចំប្តីគេទាំងដែលមិនដឹងខ្លួនគាត់ឈឺចាប់គាត់មិនដឹងថាត្រូវស្រែកប្រាប់អ្នកណាប្តីរបស់ខ្ញុំត្រូវបានឡានបុកនៅក្រសួងបងបងដឹងអត់ថាមូលហេតុអីបានជាគាត់ត្រូវឡានបុកនៅពេលនោះគឺគាត់កុហកខ្ញុំថាមេគាត់ឲ្យធ្វើការនៅថ្ងៃអាទិត្យអញ្ចឹងល្ងាចថ្ងៃសៅរ៍បងអត់បានទៅផ្ទះទេទាំងដែលការពិតជាក់ស្ដែងគឺគាត់ណាត់គ្នាចូលខារ៉ាអូខេហើយបន្តមកទៀតប្តីខ្ញុំក៏ចាប់ដើមញៀនថ្នាំអូ my god We talk confession នាំមកជូនលោកអ្នកដោយ Gansberg ឈ្មោះឆ្ងាញ់កម្រិតពិភពលោក Gansberg a real German premium beer Hanuman ស្រាបៀរគុណភាពខ្ពស់វិសាលភាពគ្រប់ពេលស្រាបៀរកម្ពុជា Premium Draft រសជាតិស្រស់បំផុតធនាគារកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នក